ខ្យល់ព្យុះត្រូពិចដ៏មានឥទ្ធិពលណាល់ហ្គេបានវាយលុកប្រទេសប្រជុំកោះកាលពីចុងសប្តាហ៍មុននិងចុងសប្តាហ៍នេះបង្កឲ្យមានភ្លៀងធ្លាក់ខ្លាំងនិងការបាក់ដីនៅផ្នែកខ្លះនៃប្រទេសហ្វីលីពីនយោងតាមទីភ្នាក់ងារគ្រោះមហន្តរាយជាតិហ្វីលីពីនឲ្យដឹងថាមនុស្សចំនួន150នាក់ត្រូវបានកត់ត្រាថាស្លាប់នៅក្នុងនោះ63នាក់បានស្លាប់នៅបាងសាម៉ូរ៉ូស្ថិតនៅភាគខាងត្បូងនៃកោះមិនដាណាវជាកន្លែងដែលទឹកជំនន់និងការបាក់ដីបានបំផ្លាញភូមិកររបស់អ្នកស្រុកគ្រោះមហន្តរាយធម្មជាតិនេះក៏បានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់128នាក់រងរបួសនិង36នាក់បន្តបាត់ខ្លួននៅទូទាំងប្រទេសខណៈអាជ្ញាធរព្រមានថាគ្មានសង្ឃឹមអាចរកឃើញអ្នកនៅមានជីវិតទៀតទេចំណែកមនុស្ស355,400នាក់ផ្សេងទៀតត្រូវបានជម្លៀសចេញពីផ្ទះសម្បែងរបស់ពួកគេទន្ទឹមនឹងចំនួនមនុស្សស្លាប់កើនឡើងតំបន់ដែលរងគ្រោះនោះកំពុងតែស្ថិតក្រោមការព្យាករណ៍ពីភ្លៀងធ្លាក់ខ្លាំងនៅថ្ងៃប្រហ័សដែលអាចបង្កការបំផ្លិចបំផ្លាញបន្ថែមទៀតនៅក្នុងតំបន់ក្រីក្រនិងតំបន់ភ្នំបើតាមប្រធានការពារជនស៊ីវិលក្នុងតំបន់បាននិយាយថាដីនៅតែសើមនៅក្នុងតំបន់ដែលទឹកជំនន់ភ្លាមៗនិងការបាក់ដីបានកើតឡើងដូច្នេះការហូរច្រោះបន្ថែមទៀតអាចកើតឡើងភ្លាមៗម្យ៉ាងវិញទៀតផ្លូវទឹកនិងទន្លេត្រូវបានចាក់បំពេញដោយកម្ទេចកំទីនិងផ្ទាំងថ្មដែលធ្វើឲ្យទន្លេរាក់ហើយទឹកភ្លៀងថ្មីនឹងហៀរចេញពីទន្លេបានយ៉ាងងាយស្រួលនិងបង្កជាទឹកជំនន់បានយ៉ាងឆាប់រហ័សប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos បានស្ដីបន្ទោសការកាប់បំផ្លាញព្រៃឈើនិងការប្រែប្រួលអាកាសធាតុដែលបង្កឲ្យមានការបាក់ដីដ៏បំផ្លិចបំផ្លាញនៅបាងសាម៉ូរ៉ូលោកបានជំរុញឲ្យអាជ្ញាធរមូលដ្ឋានដាំដើមឈើនៅលើភ្នំដែលគ្មានមនុស្សរស់នៅចំណែកអ្នកវិទ្យាសាស្ត្របានព្រមានថាព្យុះដ៏សាហាវនិងបំផ្លិចបំផ្លាញកាន់តែមានកម្លាំងខ្លាំងឡើងនៅពេលដែលពិភពលោកកាន់តែក្តៅដោយសារតែការប្រែប្រួលអាកាសធាតុ